ខេត្តបន្ទាយមានជ័យបានរៀបចំវេទិកាសាធារណៈមួយរវាងមន្ត្រីរាជការជាមួយនឹងប្រជាពលរដ្ឋដើម្បីចង់ដឹងពីមតិប្រជាជនថាតើការបម្រើប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានមានអ្វីដែលជាឧបសគ្គមិនអាចដោះស្រាយជូនពួកគេបាន វេទិកាសាធារណៈនោះធ្វើឡើងក្រោមអធិបតីភាពប្រធានក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជលផលឯកឧត្តមឧបនាយរដ្ឋមន្ត្រីយឹមឆៃលីនិងមានការចូលរួមពីអភិបាលខេត្តថ្នាក់ដឹកនាំស្រុកខណ្ឌឃុំសង្កាត់តំណាងតុលាការកងកម្លាំងប្រដាប់អាវុធនិងតំណាងប្រជាពលរដ្ឋចូលរួមផងដែរសេចក្តីរាយការណ៍ពីខេត្តបន្ទាយមានជ័យបានដឹងថាសំណើនិងបញ្ហានានាពីអ្នកចូលរួមនៅក្នុងវេទិកាមានចំនួន 56នឹងខ្លះទៀតគឺមានការពាក់ព័ន្ធទៅនឹងប្រព័ន្ធច្បាប់និងការពាក់ព័ន្ធដល់ថ្នាក់ជាតិទើបអាចដោះស្រាយបានឯកឧត្តមឧបនាយករដ្ឋមន្ត្រីជំឆៃលីបានថ្លែងថាការផ្ដល់សេវាសាធារណៈទូទៅរួមមានសេវាសុខាភិបាលអប់រំសេវាយុតិធម៌ជាដើមគឺនៅមិនទាន់ទទួលបានទំនុកចិត្តពេញលេញពីសំណាក់មហាជនឡើយទេ ឯកឧត្តមក៏បានបញ្ជាក់ថាអភិបាលកិច្ចល្អគឺជាស្នូលនៃយុត្តិធម៌សង្គមនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចីរភាពនិងសមធម៌ដូច្នេះទើបរាជរដ្ឋាភិបាលអាណត្តិ5បានបន្តធ្វើកំណែទម្រង់ដោយឥតរាថយនៅក្នុងវិស័យសំខាន់ៗនានានៅក្នុងគោលដៅលើកកម្ពស់សមត្ថភាពនិងប្រសិទ្ធភាពការងារនិងពង្រឹងគុណភាពនៃសេវាសាធារណៈឲ្យបានកាន់តែប្រសើរឡើងដើម្បីគុណភាពបង្កើនចំនួនទុកចិត្តនិងឆ្លើយតបទៅនឹងសេចក្តីត្រ
ដែលបានបញ្ជាក់ថាការផ្ដល់សេវាកម្មនេះគឺជាការផ្ដល់សេវាកម្មដែលមានគុណភាពនិងមានប្រសិទ្ធភាពដែលបានបង្កើនការទទួលខុសត្រូវនិងប្រសិទ្ធភាពនៃការផ្ដល់សេវាសាធារណៈឲ្យកាន់តែប្រសើរឡើង អគ្គនាយកជំនាញលីក៏បានផ្ដល់អនុសាសន៍ដល់អភិបាលខេត្តបន្ទាយមានជ័យគោសុំសរឿតនិងថ្នាក់ដឹកនាំខេត្តត្រូវខិតខំផ្ដល់សេវាសាធារណៈឲ្យមានប្រសិទ្ធភាពតម្លាភាពជូនប្រជាជននិងត្រូវរួមគ្នាប្រឆាំងទៅនឹងអំពើពុករលួយ